ឆ្លើយតបទៅនឹងសំណួរអំពីដំណាភាពនៃច្បាប់កាតព្វកិច្ចយោធានិងក្តីបារម្ភថាកូនអ្នកក្រអាចក្លាយជាក្រុមដែលត្រូវចូលហាត់ទាហានច្រើនជាងគេលោកសួសយ៉ារ៉ាតំណាងរាស្ត្រខេត្តកំពង់ធំបានប្រកាសថាកូនប្រុសរបស់លោកនឹងចូលទាហានមុនគេការប្រកាសរបស់តំណាងរាស្ត្ររូបនេះធ្វើឡើងស្របពេលអ្នកតាមដានសង្គមនិងអ្នកជំនាញមួយចំនួនលើកឡើងថាច្បាប់នេះអាចជោគជ័យបានលុះត្រាតែការជ្រើសរើសមានដំណាភាពគ្មានការរើសអើងនិងគ្មានការប្រើលុយឬខ្សែស្រឡាយដើម្បីគេចវេះបើមិនដូច្នោះទេកាតព្វកិច្ចយោធាអាចធ្លាក់ទៅលើកូនអ្នកក្រខណៈកូនអ្នកមានអាចរោគច្រករួចខ្លួនថ្លែងក្នុងសភានៅថ្ងៃទី12ខែឧសភាឆ្នាំ2026លោកសួសយ៉ារ៉ានិយាយដូចនេះឥឡូវខ្ញុំប្រកាសថាកូនប្រុសនេះដើម្បីអបអរសាទរច្បាប់នេះនឹងចូលទាហានមុនគេបើសិនជាគេថាកូនអ្នកធំឬកូនអ្នកតូចកូនខ្ញុំចូលមុនគេកាតព្វកិច្ចយុវជនទាំងអស់ត្រូវតែចូលរួមកាតព្វកិច្ចពីណាក៏ត្រូវទទួលបានកិត្តិយសនិងមាតុភូមិនៅព្រោះអ្នកបានបម្រើជាតិអ្នកមានកិត្តិយសអ្នកអត់បម្រើជាតិអ្នកអត់មានកិត្តិយសទេរដ្ឋសភាកម្ពុជាកាលពីថ្ងៃទី12ខែឧសភាឆ្នាំ2026បានអនុម័តជាឯកច្ឆន្ទលើច្បាប់កាតព្វកិច្ចយោធាដោយមានសម្លេងគាំទ្រ114លើ114ច្បាប់ថ្មីនេះកំណត់ឲ្យបុរសខ្មែរអាយុពី18ដល់25ឆ្នាំត្រូវបំពេញកាតព្វកិច្ចយោធា24ខែជាកំហិតចំណែកស្ត្រីអាចចូលរួមដោយស្ម័គ្រចិត្តក្រោមច្បាប់នេះអ្នកកិច្ចវេះអាចប្រឈមការផាកពិន័យនិងទោសជាប់ពន្ធនាគារចាប់ពី6ខែរហូតដល់5ឆ្នាំទន្ទឹមនឹងនេះអ្នកបំពេញកាតព្វកិច្ចអាចទទួលបានអត្ថប្រយោជន៍ដូចជាប្រាក់ឧបត្ថម្ភអាទិភាពនៅក្នុងការងាររដ្ឋនិងឯកជនការរក្សាមុខតំណែងនិងប្រាក់បៀវត្សព្រមទាំងសិទ្ធិត្រឡប់ទៅរៀនវិញដោយរក្សាលទ្ធផលសិក្សាចាស់ការចុះឈ្មោះនឹងចាប់ផ្ដើមនៅឆ្នាំនេះសមាជិកសភាលោកសេរីកុសលបានលើកឡើងថាពេលនេះយុវជនជំនាន់ក្រោយគឺជាសសរទ្រូងការពារជាតិតែចាស់រាល់ថ្ងៃនេះជំងឺទឹកនោមផ្អែមជំងឺលើសឈាមជំងឺលើសស្ករជំងឺលើសខ្លាញ់ជំងឺបេះដូងក្បាលទំពេកពោះកប៉ោងទៅមុខលែងរួចហើយការពារប្រទេសនេះគឺទុកដាក់លើក្មេងជំនាន់ក្រោយហើយលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតនិងលោករដ្ឋមន្ត្រីការពារជាតិទាសីហាបានពន្យល់ច្បាប់នេះនៅក្នុងទិសដៅដូចគ្នាគឺមិនមែនត្រឹមតែបង្កើនចំនួនកងទ័ពទេប៉ុន្តែគឺជាការកសាងយុវជនឲ្យមានវិន័យសីលធម៌កាយសម្បទារឹងមាំជំនាញវិជ្ជាជីវៈស្មារតីស្នេហាជាតិនិងភាពអង់អាចក្លាហានដើម្បីក្លាយទៅជាធនធានមនុស្សដែលត្រៀមការពារជាតិនិងដែលស្ថាប័នរដ្ឋនិងឯកជនចង់បានខ្ញុំរស់សុធាពី News Today NTTV